្ញុំមានការងារត្រូវសំភារនៅទីនេះប្រកាសទេថាទីនេះបងពិតជាទៅផ្ទះខ្មោចនោះមែនទេក្រោយពេលដែលជនរងគ្រោះស្លាប់ត្រូវគេកាត់ជា6ចំណែករួចទើបយកទៅកប់សាស្ត្រាចារ្យប៉ុននឹងប្រើជំនាញរបស់ខ្លួនមកជួយស៊ើបក្តីរឿងបាត់ខ្លួនប៉ុន្តែគេមានសំណុំពរមួយគឺយកអូនធ្វើជាជំនួយការហេតុអីឲ្យខ្ញុំធ្វើជាជំនួយការលោកតែស្រីចង្រៃនេះនឹងយកគ្រប់យ៉ាងនិយាយចេញមកដឹងទៅចាំបាច់ត្រូវជានាងទុកចិត្តចោះមិនអាចទេរឿងក្តី7ករណីវិធីចាត់ការចន្លោះពេលតាមលំដាប់លំដោយគឺអាចជាមនុស្សតែម្នាក់លោកដឹងយ៉ាងម៉េចថាគេនឹងមកគេប្រកាសជាមកដើម្បីខ្ញុំហេតុអីគេដឹងរឿងក្តីដែលលោកបំបីច្បាស់ដោយថ្ងៃបែបនេះ